សួស្តីបងប្អូនអោកគ្នាហើយថ្ងៃនេះដែរជួបជុំជាមួយខ្ញុំបាទចម្រើនម្ដងទៀតហើយហើយថ្ងៃនេះខ្ញុំនឹងប្រាប់បងប្អូនអំពីកន្លឹះបាទលក់ដីយ៉ាងណាដើម្បីឲ្យបានចំណេញថ្ងៃមុនខ្ញុំប្រាប់អំពីរបៀបទិញដីយ៉ាងណាឲ្យបានចំណេញចឹងថ្ងៃនេះយើងមកដល់ការលក់វិញម្ដងបាទអញ្ចឹងពាក្យប៉ុននឹងការលក់ឲ្យបានចំណេញ បងយើងយោងទៅតាមទិដ្ឋិ្ដីរបស់អចលណទ្រព្យបាទគឺយើងត្រូវដឹងថាតើទិដ្ឋិ្ដីដែលធ្វើយើងចំណេញពីការលក់ហ្នឹងយើងធ្វើវាដោយរបៀបណាអញ្ចឹងចំពោះទិដ្ឋិ្ដីនៃអចលណទ្រព្យក្នុងការលក់ទៅយ៉ាងម៉េចឲ្យបានចំណេញបាទទី1គឺលក់នៅពេលដែលគេចង់ទិញទី2បាទលក់នៅពេលដែលយើងចង់លក់បាទអញ្ចឹងបងប្អូនលោកគ្នាគឺ អាចបានចំណេញទាំងពីរហ្នឹងបាទស្ួរតើលក់ដាច់យ៉ាងម៉េចលក់យ៉ាងម៉េចឲ្យបានចំណេញលុយអញ្ចឹងទីមួយលក់នៅពេលដែលគេចង់ទិញបាទបងប្អូនបងប្អូនប្រហែលជាដឹងហើយនៅពេលដែលគេចង់ទិញគឺយើងអាចលក់បានថ្លៃអញ្ចឹងបងប្អូនសាកគិតមើលបើសិនជាយើងជាមនុស្សស្រីក្មមបាទនៅពេលដែលគេចង់បានយើងបាទថ្លៃទឹកដោះប្រមាណក៏គេហ៊ានឲ្យដែរណាបាទក៏ប៉ុន្តែបើសិនជាគេមិនចង់បានទេបាទគេនឹងបន្តោកម្ល៉ៃវិញ ចំពោះការលក់ដីនេះដូចគ្នាបើសិនជាមានអ្នកណាមួយដែលកំពុងតែចង់បានគឺបងប្អូនលក់នៅពេលដែលគេចង់បានគឺគឺលក់បានថ្លៃតែម្ដងបាទចំពោះមួយទៀតលក់នៅពេលដែលយើងចង់លក់សិនតើហេតុអីបានលក់នៅពេលដែលយើងចង់លក់គឺនៅពេលដែលយើងនឹងចាំបាច់លក់គេឲ្យចង់លក់ហ្នឹងឯងបាទតែវាអាចចង់លក់ទេបាទគេតថ្លៃប្រមាណក៏ត្រូវដែរបាទគេឲ្យបែនេះអត់លក់ឲ្យបែនោះក៏អត់លក់ អាប់គេថាប៉ណ្ណេះយើងលក់ហើយសត្វគេឲ្យមកហើយរីរេកចុះរីលេកឡើងមកគឺអត់បានលក់ឲ្យគេទេអញ្ចឹងមានន័យថាលក់អត់ដាច់ហើយអត់បានចំណេញទេអញ្ចឹងលក់នៅពេលដែលយើងចង់លក់គឺមានន័យថាបាទសួរថាតើយើងលក់ដោយសារមូលហេតុអ្វីបាទយើងត្រូវមានគោលដៅរបស់យើងនៅក្នុងការលក់បើស្អីយើងចង់លក់បានតែប្រាក់ចំណេញទេគឺយើងសិតបាទតម្លាយយចំណត់ទ្រព្យរបស់យើងមកឧទាហរណ៍ថាយើងតម្លាយទីផ្សារ20,000ចុះ បាទយើងកាត់តែ108បើសិនជាអ្នកណាហ៊ានឲ្យយើង108000ដុល្លារយើងនឹងលក់ឲ្យព្រាមមិនចាំបាច់និយាយច្រើនទេអញ្ចឹងបងប្អូនទាំងអស់គ្នានឹងលក់ដាច់លឿនតែម្ដងបាទហើយផលមួយទៀតលក់ដោយសារតែយើងចង់លក់ហ្នឹងគឺដោយសារយើងចាំបាច់លុយបាទត្រកាយគេឧទាហរណ៍ថាដូចជាយកទៅព្យាបាលណាសមាជិកនៅក្រុមហ៊ុនអាជីវកម្មតន់ដែលកំពុងតែវាកាត់ច្រាស់ណាបាទនេះគ្រាន់តែជាឧទាហរណ៍ទេបាទ អញ្ចឹងបើសិនជាយើងបតនហើយបាទយើងត្រូវការលក់ហើយឧទាហរណ៍ថាយើងត្រូវការលុយកដើម្បីព្យាបាលជំងឺរបស់បាទឪពុករបស់យើងឬក៏ម្តាយរបស់យើងនៅក្នុងនោះដែរគឺបាទគឺត្រូវការលុយដើម្បីធ្វើការវះកាត់ជាបន្ទាន់បាទឧទាហរណ៍ថាសមាជិកគ្រួសាររបស់យើងបាទជាឪពុករបស់យើងត្រូវការលុយបាទដើម្បីធ្វើការវះកាត់ចំនួនបាទ15000ដុល្លារ អញ្ចឹងដីដែលយើងដាក់លក់ក្នុងតម្លៃបាទទីផ្សារហ្នឹង20000ក៏ប៉ុន្តែដោយសារតែយើងចាំបាច់លក់ត្រូវតែលក់បាទបើមិនលក់ទេតើបានលុយណាទៅជាបាលជំនួយរបស់ពួកយើងអញ្ចឹងត្រូវតែលក់នៅក្នុងតម្លៃបាទ15000ដើម្បីលក់ឲ្យចេញណាបាទដើម្បីឲ្យគ្រប់ថ្លៃបាទវាកាត់ដែលគេតម្រូវឲ្យយើងហ្នឹងបងប្រាក់15000ដុល្លារដើម្បីព្យាបាលជំនួយរបស់ពួកយើងអញ្ចឹង គឺបងប្អូនដាក់លក់គឺលក់ដាច់តែម្ដងហើយគឺលក់បានចំណេញគឺມັນស្ដាយក្រោយទេណាបាទມັນមិនមែនលក់ដីយូរហើយនៅស្ដាយអរំអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាបាទអនុវត្តតាមកលការនេះខ្ញុំជឿជាក់ថាបងប្អូនទាំងអស់គ្នានឹងលក់ដីបានចំណេញហើយលក់បានដាច់ហើយលក់បានលឿនទៀតណាបាទនៅពេលនេះដែរខ្ញុំបាទចម្រើនបាទសូមអរគុណសូមជម្រាបលា